អ្នកដែលគាត់ចង់ញ៉ាំទឹកដោះគោក៏ប៉ុន្តែស្ថិតនៅក្នុងស្ថានភាពស្បែកដែលងាយឡើងមុនក៏ដូចជាឡើងប្រេងខ្លាំងហ្នឹងថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងណែនាំបងប្អូននៅប្រភេទទឹកដោះគោម្យ៉ាងដែលបងប្អូនអាចញ៉ាំបានជាប្រចាំថ្ងៃនិងមិនបង្កហានិភ័យធ្វើឲ្យស្ថានភាពស្បែករបស់បងប្អូនកាន់តែឡើងមុនឡើងប្រេងនោះទេ men tên tơ tẹt tông chủ mùi nâng ạ thạp bà giói này ca nhằm tật đọc cô chia bà chăm thang ngay bóng phụ ôn bà có chị bán đơn chỉ tràn rùi mà hai thà vi ạ miên bà giói mùi phân này nâng nông ca chui bóng bóng tật đó sọc phía spike nâng mùi phân này tiết chui bóng bóng tật đó sọc phía chữ ấn hai mùi cụm tiết nó cứ ạ bóng bóng nâng xa chết trình châm mà chân nôn tiết tật đó sở lời riêng ca rồi bò dương tàng mù có vấn tái nông lẽ khan này ca nhằm tật đọc cô ni phong đai xâm rạp nẹ đại quốc cầm bông tạm miên bánh hà spike nghi làng môn nâng chia bà phép spike đại làng prên khăn chia bà chăm nó cứ kê mình sơ chỉ này nôm ao nhằm nơi bà phép ទឹកដោះគោនេះប្រមាណនោះទេដោយសារតែប្រភេទទឹកដោះគោស្រស់ឬក៏ប្រភេទទឹកដោះគោឆៅនោះគឺវាមានផ្ទុកទៅដោយកម្រិតអរម៉ូនដែលវាអាចនឹងធ្វើឲ្យស្ថានភាពស្បែករបស់ពួកគាត់កាន់តែងាយឡើងមុនក៏ដូចជាឡើងប្រេងលើដើមដូច្នេះហើយក្នុងលក្ខខណ្ឌសម្រាប់បងប្អូនអ្នកដែលក៏ចង់ញ៉ាំទឹកដោះគោដើម្បីបំពន់ទៅដល់សុខភាពស្បែកក៏ដូចជាបំពន់ទៅដល់សុខភាពឆ្អឹងរបស់ពួកគាត់ថែមទៀតនោះថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងលើកឡើងនៅប្រភេទទឹកដោះគោមួយប្រភេទដោយទឹកដោះគោនោះគឺជាប្រភេទទឹកដោះគោដែលគេធ្វើចេញពីគ្រាប់អាល់ម៉ុនដោយប្រភេទទឹកដោះគោធ្វើចេញពីគ្រាប់ធញ្ញជាតិមួយនេះត្រូវបានអ្នកជំនាញសិក្សាឃើញថាវាមានអត្ថប្រយោជន៍ខ្លាំងនៅក្នុងការជំនួយទៅដល់សុខភាពស្បែកនិងមិនបង្កហានិភ័យដែលជះផលអាក្រក់ទៅកាន់អ្នកដែលគាត់កំពុងតែមានស្ថានភាពស្បែកឡើងមុននឹងឡើងប្រេងនោះទេទោះយ៉ាងបើយើងផ្អែកទៅតាមប្រភពចេញផ្សាយ Medical News Today គឺគេបានពន្យល់នឹងផងដែរថាសម្រាប់ប្រភេទទឹកដោះគោអាល់ម៉ុននេះផងដែរក្នុងលក្ខខណ្ឌប្រសិនជាយើងញ៉ាំនៅប្រភេទទឹកដោះគោអាល់ម៉ុននេះជាប្រចាំថ្ងៃនោះសរីរាង្គកាយរបស់យើងក៏អាចនឹងទទួលបាននូវសារជាតិចិញ្ចឹមមួយចំនួនចេញពីទឹកដោះគោអាល់ម៉ុននឹងផងដែរដូចជាប្រភេទវីតាមីន E Flavonoid និងមួយទៀតតទៅជាមួយនឹងសារជាតិប្រឆាំងអុកស៊ីតកម្មដែលវាមានសមត្ថភាពខ្លាំងនៅក្នុងការជួយការពារស្បែកចេញពីការរលាកការពារស្បែកចេញពីភាពជ្រីជ្រួញនិងការពារសុខភាពស្បែកចេញពីការខូចខាតដោយសារតែកត្តារងកម្ដៅពីព្រះអាទិត្យផងដែរនេះគឺជាអត្ថប្រយោជន៍ធំធំមួយចំនួនដែលទឹកដោះគោអាម៉ុនអាចនឹងចូលទៅជួយសុខភាពស្បែករបស់អ្នកទទួលទានជាប្រចាំថ្ងៃហើយនៅក្នុងនោះផងដែរក៏ត្រូវបានគេបង្ហាញបន្តទៀតថាទឹកដោះគោអាម៉ុននឹងក៏មានផ្ទុកទៅដោយសារជាតិកាល់ស្យូមវីតាមីន D ដែលវាមានសមត្ថភាពនៅក្នុងការចូលទៅជួយពង្រឹងសុខភាពឆ្អឹងនិងចូលទៅជំនួយពង្រឹងកោសិកាតាមផ្នែកមួយចំនួនទៀតនៅក្នុងសរីរាង្គកាយរបស់អ្នកទទួលទានផងដែរដូច្នេះហើយជាការនិយាយសរុបរួមមកវិញសម្រាប់អ្នកដែលគាត់កំពុងតែមានបញ្ហាស្បែកមុខងាយឡើងប្រេងឬក៏ងាយឡើងមុនក៏ដូចជាកំពុងតែមានបញ្ហាស្បែកឡើងមុនស្រាប់នឹងប្រសិនជាចង់ញ៉ាំទឹកដោះគោជាការលើកទឹកចិត្តបងប្អូនអាចជ្រើសរើសនៅប្រភេទទឹកដោះគោអាល់ម៉ុននេះយកទៅញ៉ាំជាប្រចាំថ្ងៃបាន